ដើម្បីជំរុញចូលរួមយុទ្ធនាការសហគ្រាសមួយជាសហគមន៍សុខសាន្តមួយឲ្យក្លាយទៅជាចលនាជាតិមួយនៅទឹកកលែងខ្ញុំសូមផ្ដល់អនុសាសន៍ដល់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដូចខាងក្រោមទីមួយត្រូវពង្រឹងការអនុវត្តច្បាប់និងលិខិតបទដ្ឋានពាក់ព័ន្ធវិស័យការងារដោយចាត់វិធានការយ៉ាងម៉ឺងម៉ាត់តាមច្បាប់គ្មានការលើកលែងចំពោះម្ចាស់សហគ្រាសជាស្ថានទាំងឡាយដែលមិនអនុវត្តច្បាប់ឬលិខិតបទដ្ឋាននៅវិស័យការងារទី2ត្រូវបន្តដឹកនាំយន្តការអធិការកិច្ចអន្តរក្រសួងដោយកំណត់ធ្វើឡើងតែម្ដងគត់ក្នុងមួយឆ្នាំលើគោលដៅតែមួយកុំឲ្យមានភាពសំញាំកុំឲ្យទៅធ្វើអធិការកិច្ចច្រើនបង្កើតភាពលំបាកដល់ក្រុមហ៊ុនបាទមួយឆ្នាំធ្វើតែម្ដងធ្វើជាមួយគ្នាទៅជាជាងទៅច្រើនគ្នាលើកលែងតែមានបណ្ដឹងពីបងប្អូនកម្មករនិយោជិតឬមានឧបទ្ទវហេតុណាមួយកើតឡើងនឹងធ្វើវិជ្ជាជីវៈនីតិកម្មអធិការកិច្ចការងារអធិការការងារនឹងបណ្ដុះបណ្ដាលវាតម្លៃដើម្បីផ្ដល់នីតិសម្បទាជានគរបាលយុត្តិធម៌និងផ្ដល់ការបណ្ដុះបណ្ដាលច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធវិស័យការងារទី3ត្រូវសហការជាមួយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីសិក្សាលទ្ធភាពបង្កើតរបបធានារ៉ាប់រងផលប្រយោជន៍របស់កម្មករនិយោជិតនៅពេលដែលរោងចក្របិទទ្វារឬដួលរលំនៅក្រោមបេឡាសន្តិសុខសង្គមនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលត្រូវអនុវត្តតែក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបទី4ត្រូវពិភាក្សាជាមួយដៃគូពាក់ព័ន្ធដើម្បីបន្តគាំទ្រដំណើរការរបស់ក្រមរក្សាអាជ្ញាកណ្ដាលដែលជាយន្តការត្រីភាគីក្នុងការដោះស្រាយវិវាទការងារក្រៅប្រព័ន្ធតុលាការប្រកបដោយតម្លាភាពប្រសិទ្ធភាពឯករាជ្យនិងទទួលបាននូវជំនឿទុកចិត្តពីគ្រប់ភាគីពាក់ព័ន្ធទន្ទឹមនឹងនេះក្រសួងត្រូវពិនិត្យរៀបចំក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងមូលនិធិក្រុមប្រឹក្សាអាជ្ញាកណ្ដាលទៅជាស្ថាប័នជាតិដែលមានទីកន្លែងការងារសមរម្យនិងមានប្រភពមូលនិធិពិតប្រាកដមួយដើម្បីធានានិរន្តរភាពក្នុងការអនុវត្តទូនាទីភារកិច្ចប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈកាន់តែច្បាស់និងវិសាលភាពកាន់តែទូលំទូលាយទី5ត្រូវបន្តយកចិត្តទុកដាក់អនុវត្តអនុសាសន៍គន្លឹះទាំង10ចំណុចរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងអនុសាសន៍10ចំណុចដែលខ្ញុំបានដាក់ចេញកាលពីថ្ងៃទី29សីហាឆ្នាំ2023កន្លងទៅឲ្យមានប្រសិទ្ធភាពខ្ពស់ទី6ត្រូវបន្តរៀបចំកម្មវិធីជួបជុំសំណេះសំណាលរបស់ខ្ញុំជាមួយបងប្អូនកម្មករនិយោជិតទាំងសេដ្ឋកិច្ចក្នុងប្រព័ន្ធក្រៅប្រព័ន្ធដើម្បីចោះសួរសុខទុក្ខនិងដំណោះស្រាយសំណូមពររបស់បងប្អូនកម្មករនិយោជិត